ានេះទៅមកដល់ទេបាទនេះ Yamaha R15V3 បាទ021បាទលេងតែ Monster Energy បាទនេះតែមទីនពីរោងចក្រមកហ្មងណាបាទហើយឥឡូវនេះខ្ញុំលេងភ្លើងបាទលេងភ្លើងខែមកចប់តែម្ដងបាទហើយយើងលេងជើងចាប់ដាក់លេខបាទភ្លើងបាញ់ម៉ាស៊ីនកប់បងបាទមកដាក់ឆ្នូតចឹងស្អាតណាបាទហើយភ្លើងបាញ់ម៉ាស៊ីនដាក់2000ទៀតបាទថាក្ហមនឹងគៀវចឹងដល់ពេលបុកចុះនេះវាចេញជាស្វាយវិញបាទហើយខាងក្រោយខ្ញុំដាក់ជាភ្លើងសញ្ញោបាទភ្លើងសញ្ញោលេងអានេះទៀតបាទចឹងឲ្យបងប្អូនមើលតាំងពីដល់ពេលវាចេញភ្លើងអាសំភ្លើងវាលោតទាំងពីរហ៎បាទស្អាតត្បងបាទអញ្ចឹងលេខភ្លើងសេរីថ្មីកប់តែម្ដងបាទហើយនេះនេះភ្លើងបាញ់ម៉ាស៊ីនដូរពណ៌បានបាទពណ៌បាក់មានតែ2ណាបាទក៏ហោះឲ្យខៀវគាត់ថាវាដាក់ពេលដាក់2ចូលវាចេញជាពណ៌ស្វាយវិញបាទនេះទីពេញយកតែមណាបាទហើយភ្លើងហ្នឹងបងចង់ប្រើក៏បានអត់ក៏បានដែរបាទយើងមានកុងតាក់មិនបើទាំងអស់សំខាន់ខ្ញុំដាក់គុជនេះមួយទៀតអានេះគុជនឹងមាន3ពណ៌ដកចេញក៏បានដែរណាបាទហ្នឹងមានក្ហមលឿងសបាទយើងអាចប្រើបាន3ពណ៌លយហ្មងហើយអានេះភ្លើងពេកជីពេកយកផ្លូវឆ្ងាយជួយជំនួយភ្លើងទៀតថានេះខ្ញុំនៅថែពុកមាត់ទៀតណាបាទដាក់ពុកមាត់នៅឡៃនេះមួយទៀតបាទលេងវាបាទហើយនឹងកញ្ចក់បាទខ្ញុំទៅបានកញ្ចក់នេះថាយាយដាក់កញ្ចក់ស្លាប់បាទយើងទៅមកអែមជីតាមផ្លូវកប់ហ្មងបាទបងប្អូនមើលមកជុំអែមហើយគុតឃើញគុតស្រួយស្អាតទៀតណាបាទសំខាន់តែឃើញភ្លើងឆ្លោតនេះបាទអែមនេះបើអូខប់ខប់តែមកបាទបងប្អូនមើលពេញមកនេះនេះបាទអែមមើលដាក់ពុកមកទៀតកប់មកម៉ូតូនេះបាទនេះខ្ញុំអត់ទៅបានដាក់បាទចាំបងប្អូនចាំរកអាចចេញមកមើលបានបាទនៅខាងខេត371បាទហើយអាចកំងលេខដូចក៏បានដែរណាបាទចង់កំងលេខថែមទៀតក៏បានដែរបាទបាទអូខេចូលជួបគ្នាវីដេអូក្រោយទៀតណា